ហេបើថ្មដាបងបើសង្ឃឹមថ្ងៃនេះប៉ះកាឡាកូនឡើយ 8ទឹកគឺគុណខ្មែរយួន8ទឹកគូទី4ដែលជាគូអន្តរជាតិកម្ពុជាឡើងទឹកទី1 round 1 បាទទឹកទី1 មករយៈក្រោយនេះបើថ្មដាល្អណាស់បងប្អូនក្បាច់អីគឺមិនចាញ់បើសង្ឃឹមប្រហែលទេអាយ៉ាអាយ៉ានៅសង្កេតថោននេះគឺថ្ងៃពហុថ្ងៃពហុគឺបើសង្ឃឹមឈ្នះកីឡាករអូស្ត្រាលីឥឡូវបើបើមកតាមម្ដងមើល អគាត់សងវិញពីស៊ឺឡែនបានមកជើងគាត់សងមួយទៀតបន្ថែមពីថ្មដាអ្នកមួយទៀតពីថ្មដាគាត់លើមកស៊ឺឡែន អាយ៉យ ថ្មដា អាយ៉យ អ្នកមួយទៀតពីបើថ្មដាគាត់ជាក្រៅមួយ អាយ៉ាអាយ៉ា បើថ្មដា អាយ៉យទឹកមួយទៀតលើហើយ គាត់សងវិញមកស៊ឺឡែន ថ្ងៃមុនវាយមួយពុំមានដូច5 6វិបដូរដៃគូស្លាប់ គាត់ជាក្រៅមួយទៀតពីបើថ្មដាផុតអអអចេះ អូ ពួកទៅពីបើថ្មដាតើឲ្យតើបាច់វិញទៀតបើថ្មដា អូយទឹកជ្រាបទឹកជ្រាបអូទឹកមួយទៀតណាទឹកមួយទៀតណា 3 4 5 បើថ្មដានេះស្រឡាញ់ទឹកមួយដែរ 8ប្រគំបន្ត continue បាទប្រគំបន្តនេះ អូយលូកមកដៃនឹងត្រុតយកហ្មងល្អម្លេះលោកព្រះអូយ 4 អត់ងើបទេមើលទៅ 6 7 8 អេយ៉ាទៅទៅទៀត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 បានមកតាំងទៀតបានមកតាំងទៀតដែរអូបាច់ ឥឡូវនេះ លៀងធ្វើម៉េចអត់អនេះ គាត់ជុំនេះបាទកន្លែងកឡើង លៀងដើម្បីអនាម័យអនាម័យដើម្បីសុខភាពអត់ធាក់ទល់មួយជើងហើយក៏ម៉ាត់មកដល់ទៅបាត់ហ៎ បាទពីថ្មដា អូយបងអូនបឺតសង្ឃឹមនេះអស់តោះហើយបឺតថ្មដាអានេះ3ប្រកួតជាប់គ្នាទឹកមួយទាំងអស់3ប្រកួតជាប់គ្នាអឺ បាទអីទេកីឡាគឺតែប៉ុណ្្នឹងឯងបាទលើយ៉ាងណាសម្រាប់អ្នកទាំងពីរ សំខាន់ណាអ្វីដែលថាខ្ញុំមើលមើលបឺតថ្មដាគាត់ថាយើង បាទ អឺមានជាងបឺតសង្ឃឹមគឺគាត់គាត់ថា អត់ទុកទេ គាត់ចិត្តគាត់ចិត្ត បាទតែដល់អត់ទុកធ្វើម៉ាំណាបាទ បើនិយាយពីក្បាច់គាត់មានដែរប៉ុន្តែនៅស្ទើរជាងបឺតសង្ឃឹមប៉ុន្តែឥឡូវនេះគាត់មានក្បាច់មានបារាបារាឲ្យចិត្តទៀត កន្លែងនេះរាប់លើ ហើយផ្លែសម្លាប់មានមានដៃមានជើងជង្គង់កាយមកកាផ្លែអូអែមអែម បាទ ណូតបុតថ្មដាមួយជួយគ្រប់គ្រងបុតថ្មដាផង កន្លែងនេះក្តោប អនាគតនេះអ្នកប្រយុទ្ធវ័យក្មេងក្លឹប ចូលឆ្វេងខាងស្ដាំ